បានបងប្អូនជួយខ្ញុំសូមឲ្យបងរកស៊ីមានបានកការងារអ្វីបានយកក្តីបំណង កមកហើយសប្បាយចិត្តទេ សប្បាយចិត្ត ហឹម សប្បាយចិត្ត អ្វីដែលបងអូនចង់បានពីបង ចង់បានកហូប នេះក្រោយខ្នងបងអូននេះចុងជើងបងអូននេះ150គីឡូច្រើនទេ ច្រើន មួយខែពីអ្នកឪពុកញ៉ាំប្រហែលគីឡូ ប្រហែលកបើមួយខែ កន្លះបេ កន្លះបេ 25គីឡូ ចា អញ្ចឹងបងប្អូនទាំងអស់គ្នាគឺ150គីឡូនេះញ៉ាំបាន6ខែអញ្ចឹងបងអូនមិនចាំបាច់កង្វល់រឿងអង្គទៀតទេហ្នឹងហើយយើងឪពុកគាត់ទៅធ្វើសំណង់បងគាត់ជរាដែរហើយគាត់ទៅធ្វើការនេះធ្វើការនោះទៅដើម្បីយកបច្ច័យយកមកចិញ្ចឹមគ្រួសារដូចជាចិញ្ចឹមកូនប្អូនអញ្ចឹងណា ចា ដូចជាចិញ្ចឹមប្អូន ហ្នឹងហើយហើយហឹមលោកហើយលោកហើយចាំបងយូរហ្នឹងថ្ងៃហ្នឹង អត់អី យប់មិញគេងលក់ឯង ធម្មតា អឺអត់មានរំភើបពេកដល់ថ្នាក់គេងលេងលក់ឯង បាទបងប្អូនរយៈពេលខ្លីមែនតើដែលខ្ញុំបានស្នើសុំពុកម៉ែបងប្អូនយើងដូចជាមិនដល់មួយអាទិត្យទេណាអូនណា ចា បាទបើជាប្រហែលថ្ងៃទេឥឡូវខ្ញុំទទួលបានកក្នុងដៃនេះដល់ទៅ150គីឡូហើយនឹងបច្ច័យចំនួន200,000រៀលបាទព្រោះអីហេតុអីបើខ្ញុំអត់រៀបចំគ្រឿងក្រៅផ្សេងផ្សេងបងប្អូនដោយសារគោលបំណងគាត់មានតែពីរទេទី1ចង់បានកទី2ចង់បានលុយបាទចង់បានបច្ច័យដើម្បីយកទៅធ្វើបុណ្យ ចា ឬក៏ទុកខ្លួនឯងខ្លះដើម្បីយើងទិញអីដើម្បីខ្លួនត្រូវការមិនចឹងហ៎ ចា ហ្នឹងហើយឥឡូវនេះបងបានហើយទាំងពីរ ចា ព្រោះបច្ច័យនេះមិនច្រើនទេបងប្អូន200,000ពីទឹកចិត្តបុកម៉ែបងប្អូនយើងប៉ុន្តែវាជាបច្ច័យមួយដ៏ធំធេងសម្រាប់បងមែនទែន ចា ហើយក៏សម្រាប់បងគិតថាក៏សម្រាប់ប្អូនដែរហ្នឹងហើយហើយបច្ច័យនេះប្អូនអាចទុកដោះស្រាយបញ្ហាប្អូនបាន តាមតម្រូវការឬក៏តាមចិត្តប្អូនបាន ចា ចំនួន200,000នេះណាបងអូនណាអញ្ចឹងបងអូនបងទុកនៅទីនេះហើយ សម្រាប់អង្គនេះដែរខ្ញុំបានចូលចិត្តក៏អរគុណទៅដល់ពុកម៉ែបងប្អូនយើងបាទបងប្អូនទាំងចែទូចបាទបងមេងសុងទាំងបងព្រាមីទាំងបងអីបងផ្សេងផ្សេងៗទៀតបងប្អូនហើយជាពិសេសក៏ពុកម៉ែបងប្អូនយើងដែលគាត់បានជំនួយអង្គនេះបាទបងស្រីអាណាអីផ្សេងផ្សេងៗដែលគាត់បានជំនួយចូលមកខ្ញុំក៏បូកសរុបចូលមកទាំងអស់គ្នាតែម្ដងទៅបងប្អូនទាំងអស់គ្នាគឺ150គីឡូហើយ បច្ច័យថែមពីលើហ្នឹងគឺ200,000រៀលពីលើអឺរំភើបប៉ុណ្ណាអើ ធម្មតា អើគិតថាយើងបានបច្ច័យនេះហើយយើងយកទៅធ្វើអី អឺធ្វើដាក់បាតលោកហើយ ដាក់បាតលោករាល់ព្រឹក ចា អូនឯអូនផ្សងអី សងជាតិក្រោយកុំឲ្យដូចជាតិហ្នឹងឯង ជាតិក្រោយ កុំឲ្យដូចជាតិហ្នឹងឯង ពិបាកណាស់ ចា ធ្វើអីក៏មិនកើតដែរ ហ្នឹងឯងហូបបាយក៏ដែរ សូម្បីតែហូបបាយផឹកទឹកក៏ពិបាកបាទហើយបើអង្គុយវិញគឺខ្ញុំពិតទៅខ្ញុំចង់យកអាតេះរុញជូនគាត់ដែរបងប្អូនព្រោះអាតេះរុញខ្ញុំសល់2 3ទៀតប៉ុន្តែដោយសារគាត់ថាគាត់ថប់មិនដឹងថាយ៉ាងម៉េចចង្វាក់បេះដូងគាត់យ៉ាងម៉េចទេដល់ពេលដែលគាត់អង្គុយគឺថប់ដង្ហើមវាអត់ស្រួលដូចយើងគេងណាបាទតែមិនអីទេគេងក៏គេងចោះឲ្យតែប្អូនស្រួលណាបងប្អូនណា ចា កុំឲ្យតែប្អូនពិបាកគិតថាចង់បានអីទៀតទេចង់បានអីពីបងទៀតទេខ្លាចចិត្ត ហ្នឹងឯងខ្លាចចិត្តបង ឥឡូវអញ្ចេះទៅឥឡូវបើថាយើងខ្លាចចិត្តទុកឲ្យពុកម៉ែបងប្អូនយើងវិញ ចា អញ្ចឹងមានន័យថាទុកឲ្យពុកម៉ែបងប្អូនយើងគាត់មើលតាមការជាក់ស្ដែងចុះហើយនឹងផ្ដល់ជូនប្អូនតាមលទ្ធភាពតាមសទ្ធាដែលគាត់អាចធ្វើទៅបាន ចា អញ្ចឹងអ្វីដែលប្អូនបានសុំអ្វីដែលប្អូនបានស្នើគឺទទួលបានសម្រេចដោយគោលបំណងហើយអញ្ចឹងបើសិនជាប្អូនសុំទៀតវាទៅជារឿងមួយដែលថាអាចថាពុកម៉ែបងប្អូនយើងអ្នកខ្លះក៏គិតថាលោភលន់ មិនអញ្ចឹងឯងបងអូនអញ្ចឹងយើងទុកឲ្យពុកម៉ែបងប្អូនយើងវិញចុះក្រែងលោគាត់មានអីកអាវអីមួយទឹកមួយទឹកអឺសពុតអីព្រោះថ្ងៃមុនបងឃើញបងអូនជាសពុតដែរមិនអញ្ចឹងឯងអញ្ចឹងក្រែងលោគាត់មានកង្ហាល់អីចាស់ចាស់អីដាក់អីមួយពីរអីចឹងមកឬក៏មានអ្វីដែលគាត់អាចឲ្យជូនបងអូនបានបងនឹងទទួលទាំងអស់ ចា ណាបងអូនណាតែបើថាយើងស្នើសុំពុកម៉ែបងប្អូនយើងលែងស្នើហើយយើងនឹងទុកឲ្យពុកម៉ែបងប្អូនយើងគាត់មើលឃើញវិញណាអូនណាអឺហើយជាចុងក្រោយខ្ញុំបានជួយចិត្តក៏អរគុណនៅតែអរគុណពុកម៉ែបងប្អូនយើងទាំងអស់គ្នាមិនថាទាំងក្នុងស្រុកនិងក្រៅស្រុកទេទាំងពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងដល់ក្រុមការងារជួយចិត្តដែលតែងតែលើកស្ទួយដែលតែងតែពេញចិត្តនៅសកម្មភាពរបស់ក្រុមការងារជួយចិត្តទាំងមូលតែម្ដងហើយតែងតែចូលរួមជួយបងប្អូនមិនដាច់ទេឲ្យតែក្រុមការងារជួយចិត្តស្នើ ចុះជួបបងប្អូនយើងជាក់ស្ដែងដូចវិនអញ្ចឹងហ៎គឺបងចុះជួបផ្ទាល់ផ្ទាល់អញ្ចឹងគឺពុកម៉ែបងប្អូនក៏ត្រូវការណាអូនគាត់ដឹងគាត់ចង់ដឹងថាតើសកម្មភាពដែលការរស់នៅរបស់ប្អូនការហូបចុករបស់ប្អូនឬក៏ការរស់នៅរបស់ប្អូនឬក៏ដូចបងប្អូនដទៃផ្សេងទៀតអញ្ចឹងណាគឺគាត់ត្រូវការអញ្ចឹងអញ្ចឹងហើយដែលពុកម៉ែបងធ្វើឲ្យពុកម៉ែបងប្អូនយើងគាត់មានការចូលរួមជ្រុំជ្រែងច្រើនបាទទៅលើក្រុមគ្រួសារនីមួយៗដែលមានបញ្ហាជាពិសេសជាក់ស្ដែងថ្ងៃនេះដែរគឺគ្រួសារវិនមិនអញ្ចឹងណាអូនណាអញ្ចឹងខ្ញុំបាទចូលចិត្តអរគុណទាំងអស់តែម្ដងទៅដោយសង្ឃឹមថាពុកម៉ែបងប្អូនយើងអឺគុំប្រកែកប្រកាន់អីរកកំហុសខុសឆ្គងទាំងពាក្យសម្ដីនិងកាយវិការបាទអញ្ចឹងពុកម៉ែបងប្អូនជូនពរបងប្អូនយើងទី1ឲ្យមានសុខភាពល្អបាទទី2ឲ្យរកស៊ីទទួលទានបានសុវត្ថិភាពគ្រប់ពេលវេលាបាទពីខ្ញុំបាទជក់ចិត្តហើយក៏បងសុំវិនដែរមានពាក្យអីផ្ដែផ្ដាំទៅដល់បងប្អូនយើងឬក៏ផ្ដាំផ្ញើទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាតាមម្ដងទៅអូន សូមមកបងបានជួយបងអូនសូមឲ្យបងរកស៊ីមានបានកបការងារអ្វីបានដូចក្តីបំណង សាធុហើយបងក៏មានពាក្យដែលផ្ដាំផ្ញើបងអូនដែរអឺទីមួយបងលើកទឹកចិត្តហ្នឹងហើយទីមួយកុំបាក់ទឹកចិត្តណាអូនណាហើយយើងកុំពិបាកចិត្តអឺអូនត្រូវគិតថាមានអ្នកដែលពិបាកជាងបងអូនឆ្ងាយទៀតដូចបងបានរៀបរាប់មុននឹងអញ្ចឹងណាហ្នឹងហើយមានអ្នកទាំងកទាំងខ្លងទាំងពិការភ្នែកអីក៏មានដែរអញ្ចឹងអ្នកខ្លះពិបាកជាងបងអូន100ដងទៀតក៏មានដែរណាបងអូនណាប៉ុន្តែនៅគេតស៊ូរស់បានអញ្ចឹងយើងត្រូវតែប្រឹងរស់ទី1ដើម្បីខ្លួនឯងទី2ដើម្បីឪពុកយើងណាបងណាហ្នឹងហើយហើយទី3ក៏គាត់ដើម្បីពុកម៉ែបងប្អូនយើងដែរពួកឯងគាត់ជួយមកគឺចង់ឲ្យវិនបានហូបគ្រប់គ្រាន់ហូបឆ្អែតអញ្ចឹងណាហ្នឹងហើយកុំឲ្យពិបាកហើយទី2បងជូនពរបងអូនឲ្យមានសុខភាពល្អណាអូនណាកុំឲ្យឈឺស្កាតពួកយើងអត់យើងពិបាកបងប្អូនតែយើងឈឺគឺយ៉ាប់ហើយបាទហ្នឹងហើយហើយបងក៏មានថ្នាំមួយចំនួនដែរបងយកមកទុកឲ្យអូនឯងហើយនឹងឪពុកទុកក្រែងលោយើងឈឺស្កាត់យប់ប្រលប់អីយើងមានថ្នាំយើងមិនចាំបាច់ទៅរត់ទៅទិញទេណាបងណាហ្នឹងហើយអញ្ចឹងខ្ញុំបាទជួយចិត្តអរគុណអរគុណទាំងអស់តែម្ដងបងប្អូនអរគុណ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 ច្រើនពីខ្ញុំបាទជក់ចិត្តបាទអរគុណច្រើន បញ្ហាក្រពះពោះវៀនខ្សោយហេវហត់អស់កម្លាំងបាយមិនសូវបានសម្រានមិនសូវលក់ទល់ខ្យល់ពិបាកបត់ជើងជាពិសេសសម្រាប់នារីនារីដែលរដូវមកមិនសូវទៀងសូមបងប្អូនទាំងអស់ជីវជាមួយទឹកចិនសិនម៉ៃអ៊ីទៅសាកល្បងសាកល្បង10ថ្ងៃអត់ត្រូវធានាសងលុយវិញជូនពុកម៉ែបងប្អូនទឹកចិនសិនម៉ៃអ៊ីគឺជាទឹកចិនសិនដែលមានស្តង់ដារជាសកលដែលទទួលស្គាល់ដោយ FDA របស់សហរដ្ឋអាមេរិកមានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung មាន GMP ទទួលស្គាល់គុណភាពល្អច្បាស់លាស់និង ISO 9001:2015និងស្ថាប័នធំធំជាច្រើនទៀតដែលទទួលស្គាល់នៅគុណភាពជាសកលនៃទឹកចិនសិននេះជាវថ្ងៃនេះតម្លៃត្រឹមតែ38ដុល្លារប៉ុណ្ណោះសម្រាប់ទឹកចិនសិនសេរីចាស់មានការបន្ថែមជូនថ្នាំដុសធ្មេញយិនសិនក្រហមមួយទីបដែលឥតគិតថ្លៃរួមទាំង free សេវាជូនពុកម៉ែបងប្អូនទាំងអស់គ្នាហើយប្រសិនបើបងប្អូនចង់ជាវទឹកចិនសិនម៉ែអ៊ីសេរីថ្មីនេះក៏បានដែរតម្លៃត្រឹមតែ39ដុល្លារប៉ុណ្ណោះ free សេវាជូនពុកម៉ែបងប្អូនទូទាំងប្រទេសដូចគ្នាទំនាក់ទំនងថ្ងៃនេះក៏ដូចជាចង់យកទៅបោះដុំបន្តតាមរយៈលេខទូរស័ព្ទ Telegram និង Page នៅលើអេក្រង់នេះ។